ើអ្នកណាដែលត្រូវបានគេតែងមើលងាយកុំឲ្យប្រែខ្លាយភាពមើលងាយសំឡំខ្លួនឯងត្រូវតាំងចិត្តឲ្យបានខ្ពស់កុំឆ្លោះអ្នកឆ្កួតវង្វេងជីវិតគេផ្សេងជីវិតយើងផ្សេងពីគ្នាដាច់ស្រឡះកុំតូតុនកុំដេកយំព្រោះពាក្យមើលងាយត្រូវគិតវែងឆ្ងាយធ្វើឲ្យល្អសម្រាប់ថ្ងៃនេះបើគេមិនសរសើរយើងខំប្រឹងឡើងឲ្យបានឈ្នះថ្ងៃក្រោយពួកគេទាំងនោះនឹងខ្មាំងយើងវិញត្រូវចងចាំត្រូវមានគ្នាធ្វើអ្វីសឹកតែជាមនុស្សដូចគ្នាធ្វើរឹកធ្វើពីហាងដូចខ្លួនឯងអង្ចាខ្លាំងជាមនុស្សរស់លើផែនដីកើតរួមចិត្តស្លាប់មិនអាចមកខំខាំងទោះជាអ្នកមានទោះជាអ្នកខ្លាំងចុងក្រោយសូនដូចគ្នាបាញ់ឈប់ទៅឈប់មើលងាយឲ្យគេខូចចិត្តមានគំនិតគួរប្រឹងគិតសាងបុណ្យវាសនាថ្ងៃនេះយើងមិនដូចគេគំទាន់អល់អង្អងចិនដាពន្លឺភ្លឺថ្លារងចាំឲ្យអ្នកតស៊ូតែជាមនុស្សដូចគ្នាធ្វើរឹកធ្វើពីហាងដូចខ្លួនឯងអង្ចាខ្លាំងជាមនុស្សរស់លើផែនដីកើតរួមចិត្តស្លាប់មិនអាចមកខំខាំងទោះជាអ្នកមានទោះជាអ្នកខ្លាំងចុងក្រោយសូនដូចគ្នាបាញ់ឈប់ទៅឈប់មើលងាយឲ្យគេខូចចិត្តមានគំនិតគួរប្រឹងគិតសាងបុណ្យវាសនាថ្ងៃនេះយើងមិនដូចគេគំទាន់អល់អង្អងចិនដាពន្លឺភ្លឺថ្លារងចាំឲ្យអ្នកតស៊ូ